Bạn sẽ thấy là cho một đầu video một tiếng cứ ca kẹt đi bọc con scalaใน2 vector លំហាត់ code 2 vector គឺ vector b ជាមួយនឹង vector m បាទដោយ vector b វាស្មើជាមួយនឹង10នៃ vector i ដកជាមួយនឹង vector c បូកជាមួយនឹង2 vector k ហើយ vector m របស់យើងគឺឲ្យមក0នៃ vector e បូកជាមួយនឹង10នៃ vector c ហើយបូកជាមួយនឹង0នៃ vector k បាទហើយយើងដឹងមកហើយថារូបមន្តរបស់គុណ scala នៃ vector b ជាមួយនឹង vector m វាស្មើជាមួយនឹង abscissa បូក vector b គុណជាមួយនឹង abscissa នៃ vector m បូកជាមួយនឹង RNA នៃ vector b ដែលគុណជាមួយនឹង vector RNA នៃ vector m ហើយបូកជាមួយនឹងគេផលគុណនៃកូដរបស់ vector b ជាមួយនឹង vector m បាទដូចនេះបែរថា xb គុណជាមួយ xm បូកជាមួយនឹង yb គុណជាមួយ ym បូកជាមួយនឹង z b គុណជាមួយនឹង z m បាទគុណមួយ z m អញ្ចឹងយើងចំនួនតម្លៃចូលមកអានេះគឺជាតម្លៃឯកតាណាមុខនេះគឺតម្លៃឯកតាហើយចំណែក vector នេះគឺតំណាងឲ្យអរបស់វាអញ្ចឹងបើអានេះ10នៃអ x ណា10ឯកតាទៅអ x អញ្ចឹងវាបានន័យថាតម្លៃ x របស់យើងគឺស្មើ10អានេះដូចគ្នាដែរដក1បាទអញ្ចឹងដក1ឬក៏ដកនៃ vector z វាតំណាងឲ្យ vector y ណាឬក៏អ y អញ្ចឹងបានន័យថាទៅខាង y មួយឯកតាឬក៏តម្លៃ y ស្មើនឹង11ឯកតាបាទនេះគឺតំណាងឲ្យអកូដឬក៏យើងហៅថាអក្សរណាតម្លៃ vector កាមគឺតំណាងឲ្យឯកតារបស់អកូដអញ្ចឹងពីរនេះគឺតំណាងឲ្យតម្លៃរបស់សត្វហើយបាទនេះក៏ដូចគ្នាដែរណាអូខេអញ្ចឹងយើងចាប់ផ្ដើមយកតម្លៃរបស់វាមួយជាមួយចូលក្នុងនេះតើវាបានបែបម៉េចទៅបាទអញ្ចឹងវាទៅជា x ណា xb គឺ10គុណជាមួយនឹង xm យើងគឺ0បូកជាមួយនឹង ybវិញយើងយកទាំងសញ្ញាដកណាដក1គុណជាមួយនឹង ym បាទ ym របស់យើងគឺ10បាទគុណជាមួយនឹង10ហើយបូកជាមួយនឹងសិត3គឺ2ហើយគុណជាមួយនឹងគេសិតបោះ m គឺ0បាទយើងចាប់ដើមធ្វើលេខមកបាទនេះ0ហ្នឹងហើយចេញមកគឺដកបាទនេះព្រោះនេះ0 2គុណ1 0គឺ0នេះអូខេដូចនេះអគុណ scala នេះគឺស្មើប៉ុណ្ណឹងខ្ញុំហៅនឹងខ្លីៗទៀតប៉ុន្តែសំខាន់នេះចាំរូបមន្តណាយើងអត់ចាំរូបមន្តវាបាត់អត់ចាំរូបមន្តហ្នឹងហើយអត់តែតាមណាទេបាទនេះចម្លើយអូខេ vector base scala ជាមួយនឹង vector m គឺស្មើជាមួយនឹង10អរគុណច្រើនចំពោះការទស្សនាហើយមានចម្ងល់ឬក៏មានអីអ្វីចង់សួរអាចcomment